កប់អូខេរមិថានអូកប់វាស្ថិតនៅក្នុងខេត្តស្រុកកណ្ដុងមាសនៃខេត្តរតនគិរីហើយអូកប់នេះមិនសូវជាមានអ្នកស្គាល់ប៉ុន្មានទេខ្ញុំមកគេនេះក៏ឆ្លងកាត់នឹងការបំពេញលើច្រើនកន្លែងដែរសួរគេតាមលើហើយបើលើ Google Map ហ្នឹងអ្នកនេះគឺជាភាពស្អាតមែនទេណាឡើយយើងកំពុងតែបែរខាងលើនេះតែក្លាក់វិជាយើងទៅមើលទៅក្លាក់របស់គេថាអូកប់នឹងគឺស្អាតប៉ុណ្ណាគេឥឡូវពងឯតាតាមហើយបែរព្រៃ